Radio Free Asia. ដឹកនាំគណៈបក្សសង្គ្រោះជាតិបានប្រកាសថានឹងដឹកនាំមហាបាតកម្មជាបន្តទៀតដើម្បីទាមទារយុត្តិធម៌ទាក់ទងនឹងភាពមិនប្រក្រតីក្នុងការបោះឆ្នោតឲ្យខាងតែបានគណៈបកប្រជាជនបានចុះហត្ថលេខាហើយកាលពីថ្ងៃទី16កន្លងទៅនោះថាឈប់ប្រើអំពើហិង្សាប៉ុន្តែថ្ងៃ12ខែ11នេះគេប្រើអំពើហិង្សាទៀតគេអត់គ្រប់កិច្ចសន្យាណាឡើយបងប្អូនក្រៅពីការថ្លែងថ្កោលទោសចំពោះអំពើហិង្សាដែលបង្កឡើងដោយកងកម្លាំងអាជ្ញាធរក្នុងការបង្ក្រាបបាតុកម្មកម្មកររោងចក្រកាត់ដេរ SL កាលពីថ្ងៃទី12ខែវិច្ឆិកាលោកសំរងស៊ីនិងលោកកឹមសុខាបានប្រកាសខណៈដែលលោកទាំងពីរចុះសួរសុខទុក្ខព្រះសង្ឃក្នុងវត្តស្ទឹងមានជ័យនៅថ្ងៃទី16ខែវិច្ឆិកាថាគណៈបក្សសង្គ្រោះជាតិនឹងដឹកនាំប្រជាពលរដ្ឋធ្វើមហាបាតុកម្មរហូតទាល់តែទទួលបានយុត្តិធម៌សម្រាប់ម្ចាស់ឆ្នោតហ៊ានបបាក់យើងហ៊ានតស៊ូបបាក់មួយរយៈពេលខ្លីដើម្បីឲ្យខ្មែរទាំងអស់រស់បានស្រួលក្នុងរយៈពេលយូរអង្វែងទឹកចិត្តបបាក់ពេលនេះតស៊ូពេលនេះបាតកម្មពេលនេះដើម្បីឲ្យកូនចៅយើងមានអនាគតភ្លឺថ្លាទៅថ្ងៃមកក្នុងដំណើរទស្សនកិច្ចនៅទីតាំងនៃការប៉ះទង្គិចគ្នារវាងកងកម្លាំងអាជ្ញាធរនិងអ្នកតវ៉ានេះលោកសំរងស៊ីនិងលោកកឹមសុខាក៏បានយកប្រាក់ចំនួន1លានរៀលទៅជូនក្រុមគ្រួសារស្ត្រីលក់បាយឈ្មោះអេងសុខុមដែលបានត្រូវគ្រាប់ស្លាប់ក្នុងហេតុការណ៍នោះដែរសម្រាប់ពិធីបុណ្យសពគម្រប់7ថ្ងៃវិញ្ញាណក្ខន្ធកម្មសុខភាពភពកូនចៅមិត្តភ័ក្តិអ្នកស្នេហាជាតិអ្នកស្រឡាញ់យុត្តិធម៌ទាំងអស់នឹងស្វែងរកយុត្តិធម៌ជូនជនរងគ្រោះចូលទៅបានហើយយើងនឹងរៀបចំប្រទេសកុំឲ្យមានអំពើខូខើព្រៃផ្សៃបែបនេះទៀតនៅថ្ងៃមុខបានសុខភាពភពក្នុងការជួបជាមួយព្រះសង្ឃមួយចំនួននិងប្រជាពលរដ្ឋប្រមាណជាង100នាក់មេបកប្រឆាំងទាំងពីរក៏បានប្រាប់ពីគម្រោងធ្វើបុណ្យផ្កាប្រាក់ដើម្បីកសាងកុដិមួយឈ្មោះកុដិប្រជាធិបតេយ្យនៅក្នុងវត្តស្ទឹងមានជ័យដែរបាននាំបច្ច័យ1លានរៀលមកប្រគេនព្រះសង្ឃដើម្បីជួសជុលវត្តអារាមដែលពួកឆ្មិលបានធ្វើឲ្យខូចខាតចំណែកឯការធ្វើមហាបាតុកម្មមេបកទាំងពីរមិនបានប្រាប់ពីការបរិច្ឆេទច្បាស់លាស់ថានឹងចាប់ផ្ដើមនៅថ្ងៃណាទេតែថានឹងធ្វើក្នុងពេលវេលាសមគួរណាមួយខ្ញុំបាទអ៊ួនឈិនវុទ្ធុអាស៊ីសេរីរាយការណ៍ពីរាជធានីភ្នំពេញ